មានការគាំទ្រការលើកឡើងរបស់ចំបៃខ្មៅជុំវិញងិនម៉ារឌីមិនទទួលបានគ្រឿងអេសរាយុះដូចគេមានមួយចំនួនជ្រាបមកហៅថាអ្នកនាងម៉ារឌីបវរកញ្ញាចក្រវាកម្ពុជាឆ្នាំ2021មិនមានឈ្មោះទទួលបានគ្រឿងអេសរាយុះដោយគេនោះទេជំវិញរឿងនេះចំបៃខ្មៅថាដោយសារតែនាងលេចធ្លោអត់មានរឿងអាស្រូវពូកែគ្រប់យ៉ាងជីវិតគូក៏ជោគជ័យទើបគេគិតរំលងការលើកឡើងរបស់ចំបៃខ្មៅនេះក៏មានការគាំទ្រដូចគ្នាងម៉ារឌីក៏បង្ហាញថាមកពីនាងត្រង់ពេកអត់ចេះអែបអបដោយបានចាត់សួរថាយុត្តិធម៌មានទេសម្រាប់សិល្បករសិល្បករនីពិតប្រាកដពីកន្លងមកនេះងិនម៉ារឌីបានបង្ហោះសារយ៉ាងក្តៅគគុកមួយបន្ទាប់ពីមិនមានឈ្មោះទទួលបានគ្រឿងអេសរាយុះដោយអ្នកដតីតែខ្លួនធ្លាប់ដំណើរប្រទេសប្រកួតនៅលើឆាកអន្តរជាតិការបង្ហោះរបស់ម៉ារឌីបានឲ្យដឹងថាខ្ញុំមិនយល់ក្នុងនាមខ្ញុំជា Miss Universe Cambodia 2021ម្នាក់ដែរហើយក៏បានដំណើរប្រទេសកម្ពុជាទៅលើឆាកអន្តរជាតិដូចបងបងក្នុងក្រុមខ្ញុំដែរតើមូលហេតុអីបានជាខ្ញុំមិនទទួលបានគ្រឿងអេសរាយុះដូចគេតើខ្ញុំមានចំណុចអន្តរងណាឬមួយអស់លោកអ្នកដែលបញ្ជូនឈ្មោះទៅថ្នាក់លើមិនបានស្គាល់ខ្ញុំអូខេយល់គ្រប់យ៉ាងសំណើនេះបានធ្វើឲ្យមានការចាប់អារម្មណ៍គួរឲ្យកត់សម្គាល់ក្នុងចំណោមវិស័យបវរកញ្ញាខណៈចំបៃខ្មៅបានលើកឡើងថាញ៉ុនម៉ារឌីមិនមានឈ្មោះដូចគេដោយសារតែល្អពេកគ្មានរឿងអាស្រូវចំបៃខ្មៅថាចាស់មកពីម៉ាក់លេចធ្លោអត់មានរឿងអាស្រូវពូកែគ្រប់យ៉ាងជីវិតគូក៏ជោគជ័យទើបគេគិតរំលងការលើកឡើងរបស់ចំបៃខ្មៅនេះដែរក៏មានមតិគាំទ្រដូចគ្នាដែលបាននិយាយថាលើកនេះគាំទ្រចំបៃខ្មៅអ្នកតាមកាន់បណ្ដាញសង្គមរបស់ងិនម៉ារឌីក៏បង្ហាញមួយទៀតថាដោយសារតែនាងត្រង់ពេកមិនចេះអែបអបតើមិនមានឈ្មោះដូចគេ Miss Universe Cambodia 2021ថាមូលហេតុទៅតែដឹងដែរមកពីខ្ញុំត្រង់ពេកអត់ចេះអែបអបទៅប្រកួតឆ្ងាយម៉ែឆ្ងាយឪចេញពីមាតុភូមិដើម្បី Cambodia ទោះលទ្ធផលបែបណាក៏គួរឲ្យតម្លៃខ្ញុំដែរខ្ញុំមិនអន់ចិត្តទេតែចង់សួរថាយុត្តិធម៌មានទេសម្រាប់សិល្បករសិល្បករនីពិតប្រាកដគូបញ្ជាក់ថាជំវិញរឿងនេះដែរសមាគមសិល្បករខ្មែរបានចេញបំភ្លឺថាសមាគមគ្រាន់តែជាផ្នែកក្នុងការបញ្ជូនសមាជិករបស់ខ្លួនទៅកាន់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈប៉ុណ្ណោះវាតម្លៃដើម្បីទទួលបានមេដាយឬក៏អត់គឺអាស្រ័យលើក្រសួង